ចាសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាចាមកជួបនឹងខ្ញុំសម្បត្តិម្ដងទៀតឥឡូវនេះគឺយើងមកធ្វើការបង្ហាញអំពីឈុតកាហ្វេ by Oracy ចាជាកាហ្វេផ្សិតរីងជឺដែលជួយទៅដល់សុខភាពបានយ៉ាងល្អខ្លាំងមែនទែនពុកម៉ែបងប្អូនចាអត់មានផលប៉ះពាល់គឺ 3 in 1 តែម្ដងដែលមានជាផ្សិតរីងជឺកាហ្វេនិងគ្រីមទឹកដោះគោពុកម៉ែបងប្អូនចាហើយនៅក្នុងនេះផងដែរគឺយើងមាននៅរសជាតិកាហ្វេមួយដែលជាកាហ្វេគុណភាពលេខ1ស្តង់ដារតែម្ដងដែលមានរសជាតិឆ្ងាញ់ជាប់ចិត្តតែម្ដងពុកម៉ែបងប្អូនហើយចំពោះគុណប្រយោជន៍វិញគឺសម្បូរបែបខ្លាំងតែម្ដងដោយសារតែមានរួមបញ្ចូលជាមួយនឹងផ្សិតទីងជឺចាដែលជួយថែរក្សាសម្រស់ឲ្យយើងក្មេងជាងវ័យជួយបំបាត់នូវភាព stress ធ្វើអារម្មណ៍របស់យើងស្រស់ថ្លាចាបំពន់ថ្លើមការពារឬក៏ហៅថាបន្ថយនៅខ្លាញ់នៅក្នុងថ្លើមជំនួយថ្លើមការពារកុំឲ្យយើងកើតនៅជំងឺផ្ដាសាយនៅពេលដែលអាកាសធាតុប្រែប្រួលចានិងបំបាត់នូវភាពលហិតលហាយធុញថប់អស់កម្លាំងចាមួយទៀតគឺមានការជំនួយទឹកខាបនៅក្នុងភ្នែកធ្វើឲ្យយើងត្រជាក់ភ្នែកចាអត់ងាយនៅក្នុងការរកាំឬក៏ក្តៅក្រហាយនៅក្នុងភ្នែកទីពុកម៉ែបងប្អូនជាផលិតផលស្តង់ដារអាមេរិកតែម្ដងដែលគ្មានផលប៉ះពាល់ដល់សុខភាពញ៉ាំកាន់តែច្រើនសុខភាពកាន់តែល្អប្រសើរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តញ៉ាំកាហ្វេអាចជ្រើសរើសជាមួយនឹងកាហ្វេសុខភាព by Oracy នេះបានមួយថ្ងៃយើងអាចញ៉ាំបាន3 4 5កញ្ចប់ក៏មិនមានផលប៉ះពាល់ដល់សុខភាពដែរជាផលិតផលស្តង់ដារអាមេរិកពុកម៉ែបងប្អូនអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាជម្រាបលា។